Họ con rong hallelujah và dân đi đi dân không rong chắc đại dân bàn cho mọi vài một cùng rong và xong dân ta xa đồng cao vong hay lực đồng cao rồi lọ vong hay dân on con rong đại biệt thả hallelujah hallelujah ngập lọ và on con rong xong mà lúc đầu một thằng nít xong kia ta canh pre công pí và pre công pí mà có chụp bộ cùng bảy kho muối đò kho bầm buồn và pre công pí mà có chụp bộ bầm bảy kho muối đò kho bầm buồn vàព្រះគម្ពីរម៉ាកុសជំពូក8ខ1ដល់ខ9នៅទំព័រ1298ព្រះគម្ពីរម៉ាកុសជំពូក8ខ1ដល់ខ9នៅទំព័រ1298អាមែនបាទចឹងសូមលោកអ្នកបងប្អូនយើងអានជាមួយនឹងគ្នាបាទព្រះគម្ពីរម៉ាកុសជំពូក8ខ1ដល់ខ9នៅគ្រានោះមានហ្វូងមនុស្សជាធំណាស់ហើយគេគ្មានអ្វីបរិភោគបានជាព្រះយេស៊ូវទ្រង់ហៅពួកសិស្សមកមានបន្ទូលថាខ្ញុំមានចិត្តក្ដួលអាណិតដល់មនុស្សទាំងអស់នេះណាស់ពីព្រោះគេបានមកនៅជាមួយនឹងខ្ញុំ3ថ្ងៃហើយតែឥឡូវនេះគ្មានអ្វីបរិភោគទេបើខ្ញុំឲ្យគេត្រឡប់ទៅផ្ទះវិញទាំងអត់នោះគេនឹងហេវតាមផ្លូវត្បិតខ្លះបានមកពីឆ្ងាយណាស់ពួកសិស្សទូលឆ្លើយថានៅទីស្ងាត់នេះតើនឹងរកនំប៉័ងពីណាដើម្បីចំអែតដល់មនុស្សទាំងនេះបានទ្រង់សួរគេថាអ្នករាល់គ្នាមាននំប៉័ងប៉ុន្មានគេទូលឆ្លើយថាមាន7នោះទ្រង់បង្គាប់ឲ្យហ្វូងមនុស្សអង្គុយនៅដីរួចទ្រង់យកនំប៉័ង7នោះមកក៏អរព្រះគុណហើយកាច់ប្រទានដល់ពួកសិស្សឲ្យលើកទៅជូនដល់ហ្វូងមនុស្សគេក៏លើកកាលទ្រង់បានប្រទានពរហើយនោះក៏បង្គាប់ឲ្យលើកយកទៅឲ្យគេទៀតហើយទាំងអស់គ្នាបានបរិភោគឆ្អែតរួចគេប្រមូលចំណិតដែលនៅសល់នៅបាន7កំប្រងឯពួកអ្នកដែលបានបរិភោគនោះមានចំនួន4000នាក់រួចទ្រង់ឲ្យគេទៅវិញអាមែនបាទសូមលោកអ្នកបងប្អូនបាទអធិដ្ឋានបាទសូមបិទភ្នែកហើយអធិដ្ឋានជាមួយនឹងគ្នាសូមថ្វាយព្រះពរនិងសិរីល្អដល់ព្រះដ៏ជាព្រះវរបិតាដែលគង់នៅស្ថានសួគ៌ហើយនៅផែនដីគុណអរព្រះគុណទ្រង់នៅវេលានេះដែលទ្រង់សពរាតីហើយប្រទានពរសម្រាប់ទូមង្គមម្នាក់ចូលមកចំពោះទ្រង់ហើយសូមឲ្យទ្រង់បានមានបន្ទូលមកកាន់ជីវិតរបស់កូនម្នាក់ហើយសូមឲ្យគុំឲ្យលើព្រះសុសៀងព្រះអង្គហើយជីវិតរបស់កូនបានពេញបរិបូរណ៍ហើយហូរហៀតាមរយៈព្រះបន្ទូលរបស់ទ្រង់ដែលមកចំអែតដែលមកបំពេញដើម្បីនឹងធ្វើការក្នុងជីវិតរបស់កូននៅវេលានេះព្រះម្ចាស់ហើយសូមព្រះអង្គបានចម្រើនឡើងយ៉ាងធំនៅកណ្ដាលព្រះបន្ទូលរបស់ព្រះអង្គព្រះម្ចាស់គុណអរព្រះគុណទ្រង់ហើយថ្វាយព្រះបន្ទូលព្រះអង្គក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនបាទព្រះយេស៊ូវគ្រីស្ទមានចិត្តក្ដួលអាណិតដល់យើងអាមែនបាទតែលោកអ្នកបងប្អូនជឿអត់ថាព្រះយេស៊ូវមានចិត្តបាទអាណិតអាសូរដល់យើងទាំងអស់គ្នាបាទ hallelujah អរគុណព្រះអង្គនៅក្នុងព្រះគម្ពីរម៉ាកុសនៅជំពូក8
ban miền mình tôi thả miền phong mà nô chia thông nè hai phong mà nô cái miền ở vậy bò đi phong và miền phong mà nô dạng thông ta lúc nào mà con đang ở nơi kia nó miền phong mà nô dạng thông ta phong mà nô cái cầm phong tại thôi ai hai cái mà chụp chung cái này nơi tino đam bay ai hai cái miếng cô bầm non à vậy đam bay mong cái chụp chung cái này ban chiêm miên phong mà nô môi đỏ thông hai cầm phong tại chụp chung cái này Hallelujah Amenពីព្រោះនៅទីនោះមានព្រះយេស៊ូវគ្រីស្ទហើយគេមកដើម្បីនឹងដើរតាមព្រះយេស៊ូវបាទចឹងលោកអ្នកបងប្អូនមនុស្សយ៉ាងធំហើយមនុស្សយ៉ាងសន្ធឹកនោះគេមកជួបជុំគ្នាពីព្រោះគេដើរតាមព្រះយេស៊ូវគ្រីស្ទបាទចឹងលោកអ្នកបងប្អូនមនុស្សមួយវងធំនោះគេបានដើរតាមព្រះអង្គតើគេដើររយៈពេលប៉ុន្មាន3ថ្ងៃគេបាននៅជាមួយនឹងព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទរយៈពេល3ថ្ងៃជាមួយនឹងទ្រង់បាទទាំងអីគេព្រះបន្ទូលបានប្រាប់ថាទាំងគ្មានអ្វីដែលបរិភោគបាទលោកអ្នកបងប្អូនទាំងគ្នាមនុស្សមួយវងយ៉ាងធំហើយបាននៅជាមួយនឹងព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទរយៈពេល3ថ្ងៃហើយយើងកញ្ញានៅពេលដែលគេនៅជាមួយព្រះយេស៊ូវគ្រីស្ទគេដើរជាមួយព្រះអង្គគេដេកជាមួយនឹងក្បែរទ្រង់ព្រះយេស៊ូវគ្រីស្ទក៏បានដើរជាមួយនឹងពួកគេរយៈពេល3ថ្ងៃហើយព្រះបន្ទូលបានប្រាប់ថាគេអត់អីបរិភោគបាទលោកអ្នកបងប្អូនទាំងគ្នាព្រះបន្ទូលបានប្រាប់ដល់លោកអ្នកបងប្អូនថាម៉េចពួកមនុស្សបានដើរជាមួយនឹងទ្រង់3ថ្ងៃហើយទ្រង់ក៏បាននៅជាមួយនឹងគេ3ថ្ងៃផងដែរបាទនៅទីនេះព្រះអង្គព្រះបន្ទូលបានប្រាប់យើងថាយើងបាននៅជាមួយព្រះអង្គបាន3ថ្ងៃ3ថ្ងៃឬក៏3ឆ្នាំបាទចឹងទោះបីជាយើងនៅជាមួយព្រះអង្គដើរជាមួយព្រះអង្គ3ថ្ងៃក៏ដោយ3ឆ្នាំក៏ដោយ3ខែក៏ដោយបាទយើងឃើញថាពួកគេបានដើរជាមួយព្រះអង្គរយៈពេល3ថ្ងៃហើយចាប់ដើមអត់មានអ្វីបរិភោគចាប់ដើមខ្វះខាតចាប់ដើមទទួលសេចក្តីវេទនាបាទមានន័យថាអត់មានអ្វីបរិភោគចាប់ដើមកើតបាទបារម្ភចាប់ដើមអីគេឃ្លានចាប់ដើមអីគេឈឺចាប់បាទហេវហើយឈឺចាប់ហើយចឹងលោកអ្នកបងប្អូនទាំងគ្នាទោះបីជាយើងជឿព្រះអង្គដើរជាមួយព្រះអង្គ3ឆ្នាំ3ខែ3ថ្ងៃឬក៏ច្រើនជាងនឹងក៏ដោយនៅពេលដែលយើងកំពុងតែជួបនៅទុក្ខលំបាកនៅបញ្ហាការខ្វះខាតហើយនឹងការបារម្ភព្រួយឬក៏យើងកំពុងតែធ្លាក់ទឹកចិត្តឬក៏យើងកំពុងតែជាប់នៅជំងឺឬក៏យើងកំពុងតែមានបន្ទុកណាផ្សេងទៀតសូមមើលជាមួយនឹងគ្នាមនុស្សមួយហ្វូងធំនេះចាប់ដើមទទួលអីគេបាទការខ្វះខាតហើយតើក្នុងចំណោមលោកអ្នកបងប្អូនទាំងគ្នាអ្នកខ្លះក៏បានជឿព្រះយូរហើយក៏ដើរជាមួយព្រះអង្គយូរហើយអ្នកខ្លះក៏បានថ្មីបាទទាំង3ថ្ងៃក៏ដោយ3ខែក៏ដោយ3ឆ្នាំក៏ដោយប៉ុន្តែសូមមើលព្រះបន្ទូលថ្ងៃនេះព្រះយេស៊ូវព្រះអង្គមានព្រះបន្ទូលយ៉ាងដូចម្ដេចមកកាន់លោកអ្នកបងប្អូនទាំងគ្នានៅពេលដែលពួកគេបានខ្វះខាតព្រះយេស៊ូវចាប់ដើមទតឃើញអាមែនព្រះអង្គចាប់ដើមចាប់អារម្មណ៍ព្រះអង្គយកព្រះハរតីទុកដាក់ចិត្តរបស់ព្រះអង្គចាប់ដើមទៅចំពោះគេបាទ
prong mình bán bó bong phụ kê nam mà đã lại hai prong có mình đã bó bong cho dường mình đã túc dường ỏi khoa khát ỏi túc lông bá ỏi vết nia ỏi miên khá phê khlại kê vì bữa dương bạn lao chỉ môi prong dương bạn chưa prong dương bạn tam prong dương bạn túc chất nâng priết Giêsu Christ hai chẳng prong nâng tốt khơi dường amen prong nâng miên chất đua ảnh nách trong vui dường hãy xô mơ nó trong pre cũng bế đại bọn hai ông bế tất chất là vào pre Giêsu vì bà hai là tay vào ông từ cảnh phồn mà nốt đại đại tam prong chẳng pre Giêsu bà miên pre mình tu tham ấy bà khó bí đại prong bàn miên mình tu từ cảnh phụ xây là vào prong thá nhông miên chất đua ảnh nách đó mình nốt chẳng ở mình nè amen bà bố kê bạn bao cho mấy bọn ông mấy ngày chẳng ngày kế chẳng hạt đau chẳng miên phliếng bà chẳng sổ mái chẳng rít riêng cho mấy bọn ông chẳng dùng chẳng ngày mấy ngày bà bàn trái nó bê đại bố kê chụp lùm bà chụp tục lùm bà chụp bánh hà chụp cả khoa khát chụp cả sợi khliên tại priết đó chụp priết nó bao giờ trong tốt khơi nhé khơi amen trong tốt khơi ông bị túc lông ba robot puke ông bị đồng rau ca robot puke đại kê trâu ca robot đại body po đại body po chân lục nạp bom bồn ta khi ơi xôm lục nạp bom bồn tục chất năng prong hai đằng thai dân đau cho mình prong prong cả đau cho mình dân nơi cho mình prong cả nơi cho mình dân phong đài amen prong mình đã chân bây giờ prong tốt khơi bị ban nhà ha đồng bao giờ mình nè bộ kế mà nè bộ kế ọt ấy ghế ọt ha tại dân miền hà ấy bà nè là còn miền hà tại khoan đi vinh và dân miền ở bên xanh tại dân miền bánh ha xanh bị kia mẹ nè bàn đại pre Giêsu trồng tốt khởi hai prong miền pre mình tu tham ấy pre ong miền chất đuôn ảnh nứt đại dương rồi kia lòng cá đại dương rồi kia chuốc bánh hà chẳng ong đằng amen hai prong pra tham ấy prong miền pre mình tu tham prong ảnh nứt đằng mình nấu hai prong có ảnh nứt cái đuôi ảnh nứt đại dương chẳng ong kia hai prong pra tham ấy bằng cho ai kia tập theo bên nhé ở thế bọn chẳng ơi khơi thái bên kia ta thấy ô tao với nhá và ở đấy mẹ nè bọn mà bạn đánh cái thế bà bọn bạn khơi nhà vậy hay bọn vừa cả nó ở quấy đây quốc kỳ trâu cả amen chân lúc đã bom bom kia dân khơi tha bọn cứ chụp pre ấy lúc nào bọn bà Presu chụp pre ấy chia pre ri chụp tra này pre chia pre ông sòng cua chia pre ông mà cha đại dương bị than xua một đọc hành đây đi đàm bay nom dương thằng ọt kia từ ấy than xua về bà dương chưa miếng pre tại mùi amen ọt miếng pre tràn thế bàn tay miếng pre tại mùi bàn tay nó không pre tại mùi miếng bay ong kế pre niệm pre vô bay đá bà pra ri cho bát ra pra vinh nhiên bồi sân tại muối nơi không tại muối ruộng kia tại muối thật nơi tại muối bà chơi những chưa thăm miên pra tại muối ắt miên tràn để pra miên tại mùi ong bàn tay nào không mùi ong miên bấy ruộng một tại muối amen bà đôi chiếc nhôm bà anh ấy bà đôi chiếc nhôm miền bay rùm nộp tại mùi đài bà bay rùm một tại mùi miền ấy miền rùm cái là bọc nhôm mẹ nè bà rùm cái là bọc nhôm hai miền đây kế miền pro lớn hai miền bị nhiên chẳng bay nắng cứ một tại mùi từ bàn nhôm ắt anh à mùi ắt nhôm đi nhôm đang mình mang chiếc nhôm chia đây ắt pro lớn cứ chỉ cắt kịch miền ấy kế mà nô sinh chơi tận na cá chư chập đằng chư ấy đó cứ chưa pro lần tại bình nhiên cứ chưa rồi bọc phòng pria dân score tham miền pria
បាទជាប្រលឹងសម្រាប់ជាវិញ្ញាណសម្រាប់ទំនាក់ទំនងជាមួយនឹងព្រះជាម្ចាស់ចឹងនៅក្នុងខ្លួនខ្ញុំ3រោមុខតែមួយគឺជាខ្ញុំបាទលោកអ្នកបងប្អូនដូចគ្នាដែរមាន3នៅក្នុងតែមួយបាទនៅពេលដែលលោកអ្នកបងប្អូនមាន3ហ្នឹងទៅជាមនុស្សបាទចឹងនៅក្នុងព្រះមាន3ដែរដែលមានតែមួយឯព្រះមានតែមួយឯងប៉ុន្តែមានអីគេមានព្រះវរបិតាព្រះរាជបុត្រាហើយមានព្រះវិញ្ញាណបរិសុទ្ធបាទចឹងព្រះអង្គតែមួយនៅក្នុងតែមួយមានព្រះវរបិតាគឺមានព្រះរាជបុត្រាមានព្រះរាជបុត្រាមានព្រះវរបិតាហើយមានព្រះវិញ្ញាណបរិសុទ្ធរួមមកតែមួយអាមែនបាទចឹងយើងថាព្រះមានតែមួយអង្គតែនៅពេលដែលយើងហៅព្រះតែមួយអង្គយើងអាចនិយាយបានថាម៉េចគឺជាព្រះដែលបង្កើតឋានសួគ៌បង្កើតផ្ទៃមេឃផែនដីហើយនៅរបស់សពសារពើទាំងអស់អាមែនគឺជាព្រះដែលយើងជឿតែមានតែមួយមុនមានផែនដីគឺមានព្រះអង្គបាត់ផែនដីក៏នៅតែមានព្រះដែរអាមែនបាទផែនដីនេះបានបាត់ទៅប៉ុន្តែព្រះនៃយើងទ្រង់អត់ដែលបាត់ទេទ្រង់អកលជានិច្ចទ្រង់បរិសុទ្ធទ្រង់មានប្រជាស្ដាទ្រង់មានសព្វានុភាពទ្រង់មានប្រាជ្ញាញាណទ្រង់មានគ្រប់ទាំងឧត្តមភាពដ៏ធំបំផុតអាមែននោះគឺជាព្រះរបស់យើងដែលយើងបានជឿហើយយើងដើរតាមហើយយើងបានទុកចិត្តហើយផ្ញើជីវិតរបស់យើងទៅលើព្រះអង្គអាមែនហើយនៅទីនេះគឺជាព្រះអង្គម្ចាស់តែមួយដែលចុះពីឋានសួគ៌មកដល់ផែនដីនឹងហើយគឺជាព្រះរាជបុត្រាហើយព្រះនាមថាព្រះគ្រីស្ទយេស៊ូវឬក៏ព្រះយេស៊ូវគ្រីស្ទគឺជាព្រះដែលចាត់ឲ្យមកដើម្បីនាំលោកអ្នកបងប្អូនទៅឯនគរឋានសួគ៌ព្រះអង្គជាព្រះអង្គសង្គ្រោះយើងដើម្បីឲ្យយើងរាល់គ្នាបានរួចពីអំពើបាបរួចពីសេចក្តីស្លាប់ហើយទទួលបានជីវិតដែលនៅអស់កលជានិច្ចហើយគ្រងមរតកនៅនគរឋានសួគ៌ជារបស់លោកអ្នកបងប្អូនអាមែនបាទចឹងលោកអ្នកបងប្អូនគ្នាយើងឃើញថាយើងស្គាល់ព្រះយេស៊ូវហើយមនុស្សមួយវោគេបានដើរជាមួយព្រះអង្គ3ថ្ងៃមិនធម្មតាមែនទេគេប្រកាសជាស្គាល់ព្រះដែរឃើញអីគេឃើញការអស្ចារ្យរបស់ព្រះឃើញការប្រោះឲ្យជាឃើញឮព្រះបន្ទូលព្រះអង្គនិយាយអំពីដំណឹងល្អពីនគរឋានសួគ៌បាទគេដើរជាមួយព្រះអង្គ3ថ្ងៃមិនធម្មតាទេមែនទេលោកអ្នកបងប្អូនបាទដើរជាមួយព្រះអង្គ3ថ្ងៃនោះអត់នៅផ្ទះទេបាទដើរនៅទីវាលស្មៅនៅទីរហោឋាននៅទីដែលគ្មានបាំងនោះគឺគេដើរជាមួយព្រះអង្គរយៈពេល3ថ្ងៃបាទនៅពេលដែលគេនៅជាមួយព្រះអង្គក៏នៅជាមួយនឹងគេអាមែនលោកអ្នកបងប្អូនជឿព្រះអង្គទុកចិត្តព្រះអង្គដើរជាមួយព្រះអង្គដើរនៅជាមួយលោកអ្នកបងប្អូនព្រះអង្គគង់នៅជាមួយព្រះអ្នកបងប្អូនព្រះអង្គធ្វើការក្នុងលោកអ្នកបងប្អូនម្នាក់ៗអាមែនលោកអ្នកបងប្អូនទាំងគ្នានៅពេលដែលពួកគេត្រូវការគេត្រូវការអាហារព្រះអង្គក៏សួររកអាហារបាទព្រះអង្គសួររកអាហារនៅទីនោះមាននំប៉័ង7ហើយត្រីម៉ានត្រីខ្លះបាទលោកអ្នកបងប្អូនទាំងគ្នាព្រះបានតតឃើញពីតម្រូវការរបស់ពួកគេព្រះអង្គក៏តតឃើញពីតម្រូវការរបស់លោកអ្នកបងប្អូនទាំងគ្នាជឿអត់អាមែនគេត្រូវការអាហារព្រះអង្គសួររកអាហារហើយផ្គត់ផ្គង់អាហារដល់ពួកគេបាទចឹងលោកអ្នកបងប្អូនទាំងគ្នានៅទីនេះព្រះអង្គបានឈានមកគង់នៅកណ្ដាលចំណោមលោកអ្នកបងប្អូនហើយព្រះអង្គបាននឹងឃើញអ្វីដែលលោកអ្នកបងប្អូនត្រូវការអំពីព្រះអង្គនៅពេលដែលលោកអ្នកបងប្អូនបានដើរជាមួយព្រះអង្គហើយព្រះអង្គក៏នឹងធ្វើការក្នុងលោកអ្នកបងប្អូនដែរចឹងយើងឃើញថាព្រះយេស៊ូវទ្រង់បានប្រទាន
អាហារដល់ពួកគេតាមយ៉ាងគេតាមរយៈនំប៉័ង7ហើយត្រីខ្លះបាទចឹងលោកអ្នកបងប្អូនទាំងគ្នានំប៉័ង7បាទ7អីគេ7ដើមចុះបាទដល់7ដុំចុះចឹងមនុស្សសម្រាប់មួយហ្វូងធំអាចបរិភោគបានទេបាទមិនអាចទេតាសិស្សរបស់ព្រះយេស៊ូវហ្នឹងបរិភោគអត់ឆ្អែតហងបាទប៉ុន្តែយើងឃើញថាម៉េចព្រះយេស៊ូវជាអីគេបាទជាព្រះអតិកោអាមែនព្រះអង្គជាព្រះអតិកោបាទចឹងសម្រាប់មនុស្សមួយហ្វូងធំនេះព្រះអង្គយករបស់តែ7មកធ្វើឲ្យคล้ายទៅជាមនុស្សបានមួយវងធំដែលព្រះគម្ពីរប្រាប់ថា 4000 នាក់ដែលជួបជុំគ្នាហើយដើរតាមព្រះអង្គរយៈពេល3ថ្ងៃបាទលោកអ្នកបងប្អូនទាំងគ្នាសូមឲ្យព្រះអង្គបានធ្វើការតូចនៅក្នុងលោកអ្នកបងប្អូនឲ្យទៅជាធំអាមែនលោកអ្នកបងប្អូនមានតែបន្តិចទេតែព្រះអង្គធ្វើឲ្យលោកអ្នកបងប្អូនបានជាបរិបូរណ៍តាមរយៈដែលលោកអ្នកបងប្អូនមានតិចហើយបានឲ្យដល់ព្រះជាម្ចាស់អាមែនហើយព្រះជាម្ចាស់ទ្រង់បានធ្វើយ៉ាងម៉េចលោកអ្នកបងប្អូនព្រះយេស៊ូវបានទទួលយកហើយព្រះយេស៊ូវបានអីគេបាទអរគុណបានលើកហើយអរគុណដល់ព្រះបាទហើយក៏ព្រះបានប្រទានពរតាមយ៉ាងគេនំប៉័ងបាទ7ហ្នឹងហើយមនុស្ស 4000 នាក់បាទចឹងលោកអ្នកបងប្អូនគ្នានៅពេលដែលព្រះយេស៊ូវបានបង្ហាញអំពីអីគេអំពីរបៀបអំពីផ្លូវដើម្បីធ្វើការអស្ចារ្យតាមរយៈនំ7ដុំនំប៉័ង7ហើយត្រីខ្លះតាមរយៈរបៀបមួយដែលលោកអ្នកបងប្អូនត្រូវចងចាំគឺអីគេនៅពេលដែលព្រះយេស៊ូវបានទទួលហើយប្រងធ្វើអីគេលើហើយអរព្រះគុណដល់ព្រះអាមែនបាទចឹងលោកអ្នកបងប្អូនទាំងគ្នាយើងកុំភ្លេចអរព្រះគុណដល់ព្រះយើងអរគុណព្រះអង្គនឹងប្រទានពរដល់អ្វីដែលយើងបានលើកថ្វាយដោយការអរព្រះគុណដល់ព្រះជាម្ចាស់អាមែនបាទចឹងលោកអ្នកបងប្អូនអើយទោះបីជាយើងតិចក៏ដោយតែយើងអរគុណព្រះអង្គនឹងចម្រើនឲ្យបានអីគេជាបរិបូរណ៍អាមែនបាទគ្រប់គ្រាន់មិនខ្វះហើយបានបាទនៅព្រះគម្ពីរប្រាប់ថាម៉េចសល់ទៀតអាមែនបាទចឹងលោកអ្នកបងប្អូននៅទីនេះមាននំប៉័ង7ហើយសល់7កំប្រោងបាទចឹងមានន័យថាម៉េចលោកអ្នកបងប្អូនមានន័យថាបាទ7ថ្ងៃលោកអ្នកបងប្អូនអរព្រះគុណព្រះពេញបរិបូរណ៍អាមែនព្រះអង្គម្ចាស់ផ្គត់ផ្គង់ដល់លោកអ្នកបងប្អូនឲ្យបានបរិបូរណ៍អាមែនមិនមែនផ្គត់ផ្គង់របស់តែមួយទេប៉ុន្តែព្រះអង្គផ្គត់ផ្គង់គ្រប់ទាំងអស់បានអាមែនពីព្រោះព្រះអង្គជាអីគេជាព្រះអតិកោជាព្រះដែលយាងមកនៅជាមួយនឹងលោកអ្នកបងប្អូនបើលោកអ្នកបងប្អូនដើរជាមួយព្រះអង្គដើរជាមួយលោកអ្នកបងប្អូនបាទព្រះអង្គនឹងគង់នៅជាមួយលោកអ្នកបងប្អូនមិនចាក់ចេញពីលោកអ្នកបងប្អូនមិនបោះបង់ចោលលោកអ្នកបងប្អូនឡើយតែព្រះបន្ទូលនោះបានប្រាប់ថាព្រះអង្គមិនចាក់ចេញពីយើងព្រះអង្គមិនបោះបង់ពីយើងសូមលោកអ្នកបងប្អូនទៅកាន់ព្រះគម្ពីរយ៉ូហានបាទជំពូក10បាទលោកអ្នកបងប្អូនដែលមានព្រះគម្ពីរយ៉ូហានជំពូក10ខ28បាទលោកអ្នកបងប្អូនដែលបានឃើញសូមអានលើជំពូក10ខ28ខ្ញុំជានំប៉័ងជីវិតខ្ញុំឲ្យជីវិតអស់កលជានិច្ចដល់វាបាទវាមិនត្រូវវិញ្ញាណនៅអស់កលជានិច្ចជារៀងទៅ
ก็เมียนเนี่ยนาชอบโยกเกียปีไตยมบานเต ខ្ញុំឲ្យជីវិតអស់កលជានិច្ចដល់វាមិនត្រូវវិនិច្ឆ័យនៅអស់កលជានិច្ចរៀងទៅក៏គ្មានអ្នកណាឆក់វាឆក់យកវាឆក់យកវាពីដៃខ្ញុំបានទេអាមែនចឹងព្រះអង្គក៏ប្រថាគ្មានអ្នកណាដកយើងចេញពីព្រះអង្គបានឡើយគ្មានអ្នកណាយកយើងចេញពីព្រះអង្គឡើយបើព្រះអង្គគង់នៅជាមួយនឹងយើងបើយើងដើរជាមួយព្រះអង្គបងដើរជាមួយនឹងយើងហើយព្រះអង្គប្រាប់ថាម៉េចមិនឲ្យអ្នកណាវិនិច្ឆ័យឡើយគឺឲ្យយើងអស់កលជានិច្ចអាមែនហើយព្រះអង្គបានសន្យាហើយព្រះអង្គបានប្រាប់ថាម៉េចនៅខ30ខ្ញុំនិងព្រះវរបិតាគឺតែមួយអង្គអាមែនព្រះហើយនឹងព្រះយេស៊ូវតែមួយព្រះហើយនឹងព្រះយេស៊ូវនិងព្រះវិញ្ញាណបរិសុទ្ធគឺតែមួយអាមែនចឹងយើងដឹងហើយថាព្រះអង្គអស់កលទើបយើងអស់កលអាមែនព្រះអង្គថិតថេរទើបយើងថិតថេរចឹងនៅក្នុងព្រះអង្គមានប្រាប់ថាមិនឲ្យយើងវិនិច្ឆ័យតើយើងវិនិច្ឆ័យបានអត់បានទេគ្មាននរណាអាចប៉ះពាល់លោកអ្នកបងប្អូនបានទេគ្មាននរណាអាចយកយើងចេញពីព្រះបានទេគ្មាននរណាអាចនឹងធ្វើអ្វីយើងបានទេពីព្រោះយើងនៅក្នុងដៃរបស់ព្រះយើងនៅក្នុងព្រះហស្ថរបស់ព្រះបានសន្យាថាយើងនឹងអស់កលជានិច្ចជាមួយនឹងព្រះអង្គអាមែនហើយព្រះអង្គប្រាប់ថាអស់កលជានិច្ចហ្នឹងតែនៅផែនដីឬក៏អីព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទបានយាងមកផែនដីនេះឥឡូវនេះព្រះអង្គបានយាងទៅណាទៅជាមួយនឹងព្រះវរបិតាហើយទៅនគរឋានសួគ៌ហើយតើព្រះយេស៊ូវទ្រង់បោះបង់យើងទេពេលព្រះអង្គមានបញ្ជូននៅលើផែនដីហើយឥឡូវព្រះអង្គឡើងទៅឋានសួគ៌តើព្រះអង្គបោះបង់ចោលយើងទៀតអត់បាទអត់ទេសូមមើលនៅព្រះគម្ពីរដែលប្រាប់ថាព្រះអង្គមិនបោះបង់ចោលយើងសូមលោកអ្នកបងប្អូនសូមនៅក្នុងព្រះគម្ពីរយូហានជំពូក14ខ1ដល់ខ4ព្រះគម្ពីរយូហានជំពូក14ខ1ដល់ខ4បាទខ្ញុំនឹងអានបាទកុំឲ្យចិត្តអ្នករាល់គ្នាថប់បារម្ភឡើយអ្នករាល់គ្នាជឿដល់ព្រះហើយចូលជឿដល់ខ្ញុំដែរនៅក្នុងដំណាក់នៃព្រះវរបិតាខ្ញុំមានទីលំនៅជាច្រើនប៉ុន្តែនោះខ្ញុំបានប្រាប់អ្នករាល់គ្នាហើយខ្ញុំទៅរៀបកន្លែងឲ្យអ្នករាល់គ្នាបើខ្ញុំទៅរៀបកន្លែងឲ្យអ្នករាល់គ្នានោះខ្ញុំនឹងត្រឡប់មកវិញនឹងទទួលអ្នករាល់គ្នាទៅឲ្យខ្ញុំប្រយោជន៍ឲ្យអ្នករាល់គ្នាបាននៅកន្លែងដែលខ្ញុំនៅនោះដែរអាមែនបាទចឹងលោកអ្នកបងប្អូនបារម្ភទេព្រួយទេថប់ទេព្រះបានចាក់ចេញពីយើងបាទឥឡូវព្រះអង្គគង់នៅអាចព្រះវរបិតាជាមួយនឹងព្រះវរបិតាព្រះអង្គគង់នៅថ្លៃសួគ៌ជាមួយនឹងព្រះតើព្រះអង្គបានទៅទីនោះដើម្បីអីដើម្បីនឹងរៀបចំកន្លែងឲ្យយើងរាល់គ្នាព្រះបន្ទូលបានប្រាប់ថាព្រះអង្គយាងទៅដើម្បីរៀបចំកន្លែងសម្រាប់យើងរាល់គ្នាអាមែនបាទអញ្ចឹងព្រះអង្គបានចាក់ចេញពីយើងទៅដើម្បីនឹងយកយើងទៅនៅកន្លែងដែលទ្រង់នៅដែរអាមែនព្រះអង្គនៅលើផែនដីនេះព្រះអង្គអត់ចាក់ចេញពីយើងទេពីព្រោះព្រះអង្គបានប្រាប់ថាម៉េចអ្នកណាដែលជឿដល់ព្រះហើយសូមជឿដល់ព្រះអង្គដែរជឿដល់ព្រះយេស៊ូវគ្រីស្ទនោះនឹងមានព្រះវិញ្ញាណបរិសុទ្ធដើម្បីគង់នៅជាមួយនឹងយើងម្នាក់ៗអាមែនតើលោកអ្នកបងប្អូនដឹងអត់ថាលោកអ្នកបងប្អូនមានព្រះវិញ្ញាណបរិសុទ្ធដឹងអត់ដឹងតើលោកអ្នកបងប្អូនដឹងថាខ្លួនឯងជាជនជាតិខ្មែរដឹងអត់ដឹងដោយសារអីមានអីគេបានដឹងថាខ្លួនឯងជាជនជាតិខ្មែរមានអត្តសញ្ញាណប័ណ្ណបាទមានអត្តសញ្ញាណប័ណ្ណមែនទេមានអត្តសញ្ញាណប័ណ្ណមានថាខ្ញុំជាជនជាតិខ្មែរពិតប្រាកដចឹង
អ្នកណាដែលជឿដល់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទមានព្រះវិញ្ញាណបរិសុទ្ធមានន័យថាម៉េចដូចជាកាន់តាក់យើងបានយើងជាសញ្ជាតិនៃឋានសួគ៌ជារបស់នគរឋានសួគ៌ពីព្រោះអីគេព្រះវិញ្ញាណនៃនគរឋានសួគ៌បានគង់នៅជាមួយលោកអ្នកបងប្អូនព្រះវិញ្ញាណរបស់ព្រះគ្រីស្ទបានគង់នៅជាមួយលោកអ្នកបងប្អូនម្នាក់ម្នាក់ចឹងមានន័យថាយើងមានសញ្ជាតិពីរបាទសញ្ជាតិខ្មែរផងហើយសញ្ជាតិឋានសួគ៌ផងអាមែនដល់ពេលដែលលោកអ្នកបងចាក់ចេញពីផែនដីទៅយើងទៅនគរឋានសួគ៌ហើយនៅជាមួយនឹងព្រះជាម្ចាស់អាមែនចឹងព្រះយេស៊ូវបានប្រាប់ថាម៉េចព្រះអង្គទៅហើយព្រះអង្គនឹងមកវិញអាមែនមកវិញដើម្បីអីនាំយើងទៅអាមែនបាននាំយើងទៅព្រះអង្គមកលើកទី1ដើម្បីអីគេសង្គ្រោះយើងបាទយើងស្លាប់ក្នុងអំពើបាបព្រះអង្គបានសង្គ្រោះយើងតាមរយៈគេទ្រង់ជាអ្នកសង្គ្រោះទ្រង់ជាយ៉ាញ់បូជាជំនួសយើងព្រះអង្គជាកូនជាមនៃព្រះដើម្បីអីគេស្លាប់ជំនួសអំពើបាបរបស់យើងលោហិតរបស់ព្រះយេស៊ូវគ្រីស្ទទ្រង់បាក់ចាយនៅលើជើងឆ្កាងដើម្បីសម្អាតដាច់បាបរបស់យើងហើយឲ្យយើងសស្គូដូចជាសម្លៃដូចជាហេមៀដើម្បីគេដើម្បីឲ្យលោកអ្នកបងប្អូនខ្លាចជាសញ្ជាតិនៃនគរឋានសួគ៌ដើម្បីទទួលបានជីវិតអស់កលនៅនគរឋានសួគ៌ព្រះយេស៊ូវគ្រីស្ទទ្រង់គង់នៅលើផែនដីដើម្បីធ្វើកិច្ចការទាំងអស់សម្រាប់លោកអ្នកបងប្អូនអាមែនចឹងលោកអ្នកបងត្រូវធ្វើអីបាទត្រូវធ្វើអីដើម្បីទទួលបានអំណោយពីព្រះជាម្ចាស់គ្រាន់តែជឿអាមែនគ្រាន់តែជឿអត់ត្រូវការធ្វើអីទេព្រះយេស៊ូវគ្រីស្ទទេជាអ្នកធ្វើប៉ុន្តែយើងគ្រាន់តែជឿលើអ្វីដែលព្រះយេស៊ូវគ្រីស្ទទ្រង់បានធ្វើសម្រាប់យើងម្នាក់នេះព្រះអង្គថាឲ្យយើងសុចរិតដោយសាររូបអង្គនោះយើងបានសុចរិតអាមែនព្រះយេស៊ូវគ្រីស្ទទ្រង់ធ្វើជំនួសយើងទាំងអស់គ្នាចឹងយើងរាល់គ្នាបានរួចពីអំពើបាបដោយសារព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទហើយព្រះគុណរបស់ព្រះអង្គបានរាប់យើងថាសុចរិតនៅចំពោះព្រះអង្គសុចរិតមានន័យថាម៉េចមានន័យថាគ្មានទោសទៀតទេគ្មានទោសទៀតនៅចំពោះព្រះជាម្ចាស់ពីមុនយ៉ាងម៉េចព្រះអង្គតូចឃើញព្រះអង្គខ្ញាល់ដោយសារអំពើបាបប៉ុន្តែនៅពេលឥឡូវនេះព្រះអង្គបានតូចយើងឃើញតែទេឈាមរបស់ព្រះយេស៊ូវបានលាងសម្អាតបាបយើងបានផ្ដាច់បាបយើងបានឲ្យយើងទទួលបានជីវិតដ៏នៅអស់កលជានិច្ចអាមែនបាទចង់លោកអ្នកបងប្អូនទាំងគ្នាហើយព្រះយេស៊ូវបានយាងមកដើម្បីនឹងឲ្យយើងរាល់គ្នាស្អាតហើយសុចរិតហើយចាប់ដើមអីគេចាប់ដើមបរិសុទ្ធសុចរិតហើយបរិសុទ្ធតើលោកអ្នកបងប្អូនចង់បានបរិសុទ្ធហ៎ចង់បានបរិសុទ្ធទេបើបានបរិសុទ្ធនឹងជួបព្រះបានអាមែនបានបរិសុទ្ធបានជាកូនរបស់ព្រះអាមែនព្រះគម្ពីរប្រាប់ថាអញ្ចឹងនៅពេលដែលលោកអ្នកបងបរិសុទ្ធយ៉ាងម៉េចដើម្បីបរិសុទ្ធថ្វាយបង្គំព្រះតែមួយប៉ុណ្ណោះអត់មានផ្លូវណាក្រៅពីការថ្វាយបង្គំព្រះទេថ្វាយបង្គំព្រះចាប់ដើមលោកអ្នកបងប្អូនបរិសុទ្ធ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 ដល់ចុងបំផុតទៅជួបព្រះអ្នកណាដែលថ្វាយបង្គំព្រះអង្គច្រើនជីវិតអ្នកនោះកាត់ចេញពីលោកីបាទអត់ពីមុនខឹងច្រើនចាប់ដើមខ្សោយពីមុនចាប់ដើមស្អប់ច្រើនតែឥឡូវចាប់ដើមស្រឡាញ់ច្រើនដោយសារអីជីវិតរបស់គាត់ថ្វាយបង្គំព្រះសរសើរដំណើរព្រះអង្គអធិដ្ឋានអានព្រះបន្ទូលជីវិតរបស់គាត់ចាប់ដើមញែកចេញបរិសុទ្ធនៅចំពោះព្រះជាម្ចាស់អាមែនតែបើយើងអត់ថ្វាយបង្គំព្រះអង្គជីវិតរបស់យើងអត់ចាប់ដើមញែកជាបរិសុទ្ធទេបាទខឹងនៅតែស្អប់នៅតែមានពុកកំហឹងនៅតែធ្វើអ្វីដែលព្រះជាម្ចាស់មិនសប្បុរសទេអាមែនចឹងសូមលោកអ្នកបងប្អូនទាំងគ្នាយើងមកទីនេះសូមស្រឡាញ់ការថ្វាយបង្គំសូមស្រឡាញ់ការសរសើរដំណើរព្រះអង្គសូមស្រឡាញ់ការអធិដ្ឋានសូមស្រឡាញ់ព្រះបន្ទូលព្រះអង្គដើម្បីអីដើម្បីឲ្យលោកអ្នកបងប្អូនចាប់ផ្ដើមមានជីវិតដែលបរិសុទ្ធឡើងដូចជាព្រះជាម្ចាស់អាមែននៅពេលនោះយ៉ាងម៉េចត្រជា
សាច់ឈាមនេះលែងមែនជាជាទៀតហើយជាជាប្រលឹងវិញ្ញាណឬសំឡេងរបស់ព្រះភ្នែករបស់សាច់ឈាមនេះលែងឃើញលោកីហើយតែឃើញនគរឋានសួគ៌និងឃើញព្រះជាម្ចាស់នោះគឺជាគេអ្នកដែលជាប់ជាមួយព្រះជាម្ចាស់តែបើយើងប្រើភ្នែករបស់យើងតាមលោកីហើយមើលលោកីមើលព្រះអត់ឃើញទេប្រើត្រជាខាងឯងសាច់ឈាមនេះស្ដាប់ព្រះអត់ឮទេតែអ្នកណាដែលប្រើត្រជាខាងឯងវិញ្ញាណគឺសំដៅទៅលើអ្នកដែលថ្វាយបង្គំព្រះបាទថ្វាយបង្គំព្រះអញ្ចឹងថ្វាយបង្គំព្រះនៅក្នុងការថ្វាយបង្គំព្រះមានអីគេ3ធំបាទសរសើរដំណើរព្រះអង្គហើយអានព្រះបន្ទូលហើយនឹងអធិដ្ឋានជួបនឹងព្រះជាម្ចាស់អាមែនជីវិតរបស់យើងចាប់ដើមថ្មីឡើងបរិសុទ្ធឡើងបាទរីកចម្រើនឡើងនៅក្នុងព្រះជាម្ចាស់ហើយព្រះជាម្ចាស់នឹងគង់នៅជាមួយនឹងយើងរាល់គ្នាអាមែនហើយអីបានជាព្រះអង្គគង់នៅជាមួយអ្នកថ្វាយបង្គំអ្នកថ្វាយបង្គំបែបហ្នឹងពីព្រោះព្រះទ្រង់បរិសុទ្ធអាមែនព្រះបរិសុទ្ធព្រះគង់នៅជាមួយនឹងអ្នកដែលចាប់ដើមជ័យខ្លួនជាបរិសុទ្ធអាមែនខ្ញុំជឿព្រះប្រហែលឆ្នាំលោកអ្នកបងដឹងអត់2005ហើយឥឡូវនេះមក2025បានឆ្នាំ20ឆ្នាំគត់បាទ20ឆ្នាំចិត្តដាច់ហើយបាទ25ឆ្នាំគត់ខ្ញុំជឿព្រះហើយជាថា10ឆ្នាំនៅពេលដែល10ឆ្នាំខ្ញុំជឿព្រះប៉ុន្តែយ៉ាងម៉េចជីវិតរបស់ខ្ញុំអត់បានញែកចេញជាបរិសុទ្ធថ្វាយព្រះទេ10ឆ្នាំលោកអ្នកបងប្អូនខ្ញុំមិនបានញែកខ្លួនចេញជាបរិសុទ្ធសម្រាប់ព្រះចឹងយ៉ាងម៉េចថ្វាយបង្គំតែថ្ងៃអាទិត្យអធិដ្ឋានតែថ្ងៃអាទិត្យសរសើរដំណើរព្រះអង្គតែថ្ងៃអាទិត្យចេញពីវិហារហើយលោកីសុទ្ធបាទគិតតែពីធ្វើមិនបានលុយបានអីញ៉ាំបាទយ៉ាងនេះធ្វើយ៉ាងនោះបានលុយគិតទីនេះគិតបានលុយសាច់ឈាមសុទ្ធអត់មានញែកខ្លួនចេញជាបរិសុទ្ធហើយនៅណាđâyលោកអ្នកបងខ្ញុំនៅក្នុងព្រះហារទៀតបាទមានបន្ទប់មួយសម្រាប់ថ្វាយបង្គំសម្រាប់រស់នៅហើយវាព្រះវិហារមានអីគេមានព្រះវិហារមានបន្ទប់ថ្វាយបង្គំតែថ្វាយបង្គំតែ1ម៉ោងអធិដ្ឋានតែប្រហែលម៉ាត់អានកូពីតែបន្តិចហើយសរសើរលំកើព្រះអង្គតែ2 3បទហើយចប់បោលោកីសុទ្ធអ្វីកើតឡើងសាច់ឈាមទាំងអស់កើតឡើងសាច់ឈាមទាំងអស់អីគេលោកណាបងកូនក៏ឈឺខ្វះអត់លុយខ្វះអាហារអូនេះអូនោះគ្រប់បែបយ៉ាងសាច់ឈាមអញ្ចឹងលោកណាបងអញ្ចឹងនៅពេលដែលយើងអត់រស់នៅជាមួយនឹងព្រះសាច់ឈាមឆុតគឺគេវេទនាឈឺចាប់បាទកូនខ្ញុំក្លូរីបាទមិនដែលស្គាល់ថាថ្ងៃណាជឿទេឈឺរហូតតិចតែនឹងដែលជឿបាទខ្ញុំអត់ស្មានថាគាត់មានសុខភាពល្អហើយរាងកាយមាំទាំដូចឥឡូវនេះទេគឺគាត់ឈឺបាទឈឺបកាច់ផងអីគេដោយសារគេរស់នៅសាច់ឈាមវេទនាខាងសាច់ឈាមគិតតែបារម្ភគិតរហូតអញ្ចឹងអាកូនក៏ឈឺអាលុយក៏អត់អាហារក៏គ្មានបាទម៉ែក៏ឈឺបាទម៉ែខ្ញុំម្ដាយខ្ញុំឈឺបាទហើយដោយសារខ្ញុំអត់មានជំនឿគាត់ក៏បានដេកលុកបាត់ហើយបាទម៉ែឈឺអត់ដែលទៅអធិដ្ឋានឲ្យម៉ែបន្តិចទេនាំម៉ែទៅពេទ្យធ្វើមិនបានលុយនាំម៉ែទៅពេទ្យនេះទៅឈឺពោះវៀនព្រោះនោះឈឺចេះឈឺចុះរហូតហើយម្ដាយខ្ញុំគាត់មានអីទៅឈឺចឹងដាក់ទៅតាមគេទៅអីចុងក្រោយយ៉ាងម៉េចស្លាប់បាត់ក៏សម្រាប់ជាមួយព្រះបាទ
គាត់ជឿព្រះហើយប៉ុន្តែយ៉ាងម៉េចជឿព្រះអត់ដែលអធិដ្ឋានឲ្យគាត់ទេបាទកូនខ្ញុំជឿអត់ដែលពេលឈឺយ៉ាងម៉េចភ័យញ័រឲ្យរត់ទៅពេទ្យទៅពេទ្យណាបកែកូនធាអផាអីក៏អីគេគឺមកជាតិអូលោកគ្រូពេទ្យនេះនឹកតែពីសាច់ឈាមទាំងអស់ចឹងយ៉ាងម៉េចសាច់ឈាមកើតឡើងតែលោកអ្នកបងប្អូនអ្នកណាដែលចាប់ដើមញែកខ្លួនចេញពីបរិសុទ្ធ10ឆ្នាំក្រោយខ្ញុំបានឈប់នៅទីនោះហើយខ្ញុំមកចាប់ដើមថ្មីជីវិតរបស់ខ្ញុំចាប់ដើមរីកចម្រើនជាមួយនឹងព្រះសម្ចាស់ចាប់ដើមអីគេអធិដ្ឋានបាទចាប់ដើមអធិដ្ឋានចាប់ដើមថ្វាយបង្គំព្រះអង្គចាប់ដើមព្រះធ្វើការអាមែនបាទចុងព្រះចាប់ដើមធ្វើការមែនតើកូនខ្ញុំក៏ចាប់ដើមលេងឈឺប្រាក់ខែតិចប៉ុន្តែមិនដែលខ្វះបាទនិយាយតាមត្រង់ប្រាក់ខែខ្ញុំតែ100បាទ100ទេហើយគេចាប់ដើមឲ្យខ្ញុំ$20ទៀតបាទ120ដល់គេបាទសុំគេធ្វើការងារទេតែគេថាឲ្យចឹងសាក់ធ្វើកើតអត់គេឲ្យ100ហើយបន្ទាប់មកគេឃើញយើងខំជាយើង120ចឹងផ្ទះជួលហងហើយបាយទឹកផងប៉ុន្តែអត់ដែលខ្វះអាមែនបាទជួបអ្នកនេះទៅលោកគ្រូនេះឲ្យលុយជួបអ្នកនោះទៅព្រះពុទ្ធគង់រហូតអាមែនបើយើងរស់នៅសម្រាប់ព្រះជាម្ចាស់អាមែនបាទចឹងលើកទឹកចិត្តលោកអ្នកបងប្អូនវាព្រះជាម្ចាស់ចង់ឲ្យលោកអ្នកបងប្អូនរីកចម្រើនជាមួយព្រះអង្គព្រះចង់ឲ្យលោកអ្នកបងប្អូនបានទទួលពរពីព្រះអង្គព្រះអង្គចង់ឲ្យលោកអ្នកបងប្អូនឃើញអំពីឋានសួគ៌របស់ព្រះអង្គពិតប្រាកដអាមែនចឹងលោកអ្នកបងប្អូនទាំងគ្នាព្រះអង្គនឹងយាងមកជាលើកទី2សប្បាយឬកើតទុក្ខសប្បាយអត់អត់ដល់អត់រីករាយអត់អាមែនតែអ្នកដែលកើតទុក្ខអ្នកដែលអត់ជឿមែនទេតែលោកអ្នកបងប្អូនវាផ្ញើនៅជីវិតនៅកាន់ព្រះអង្គទុកជាព្រះអង្គរីករាយនៅពេលដែលព្រះនឹងយាងមកលើកទី2ហើយលើកយើងឡើងទៅនៅជាមួយព្រះអង្គអរគុណជានិច្ចអាមែនបាទហើយលោកអ្នកបងប្អូនមានកន្លែងនៅមាននៅមានដោយដឹងដោយរបៀបណាដឹងដោយរបៀបណាលោកអ្នកបងប្អូនយុវជនដឹងដោយរបៀបណាបាទព្រះបានប្រាប់ថាដឹងដោយរបៀបខ្ញុំជឿលើព្រះយេស៊ូវគ្រីស្ទអាមែនតែខ្ញុំជឿលើព្រះស្អីនឹងមានកន្លែងនៅនគរឋានសួគ៌ហើយអាមែនមកព្រះយេស៊ូវប្រាប់ថាព្រះអង្គជាផ្លូវជាសេចក្តីពិតហើយជាជីវិតបាទអញ្ចឹងយើងជីវិតក៏ជានេះបាទព្រះយេស៊ូវជាផ្លូវដែលនាំយើងទៅនគរឋានសួគ៌អាមែនព្រះអង្គជាព្រះដែលលើកឱកាសជានេះសូមឲ្យលោកអ្នកបងប្អូនគ្នានៅទីនេះនៅផែនដីយ៉ាងម៉េចអំណរចាក់ចេញពីផែនដីក៏អំណរឱកាសជានេះអាមែនបាទចឹងសូមឲ្យលោកអ្នកបងប្អូនគ្នាយើងអធិដ្ឋានលោកអ្នកបងប្អូនទាំងគ្នាអើយសូមឲ្យយើងរស់នៅខាងមនុស្សឯវិញ្ញាណដើម្បីមានពរដែលមកពីព្រះជាម្ចាស់អាមែនដូច្នេះលោកអ្នកបងប្អូនអើយសូមយើងអធិដ្ឋានយើងថ្វាយបង្គំព្រះអង្គយើងសរសើរនំកើងព្រះអង្គយើងចង់ឮព្រះសុសៀងព្រះអង្គយើងចង់ឃើញព្រះវត្តមានព្រះអង្គគឺព្រះអង្គនឹងមកជួបលោកអ្នកបងប្អូនគឺអ្នកបងប្អូនណាដែលថ្វាយបង្គំព្រះអង្គស្វែងរកទ្រង់ចង់ជួបព្រះអង្គព្រះអង្គនឹងសង្គ្រោះព្រះអង្គបញ្ចាក់ចេញពីលោកអ្នកបងប្អូនគ្រប់កលៈទេសៈណាទាំងអស់ទោះបីជាលោកអ្នកបងប្អូននៅពេលនេះកំពុងតែមានបញ្ហាប៉ុន្តែព្រះអង្គនឹងគង់នៅជាមួយបញ្ហារបស់លោកអ្នកបងប្អូនព្រះអង្គនឹងគង់នៅជាមួយនឹងលោកអ្នកបងប្អូននៅពេលនេះព្រះម្ចាស់នឹងប្រទានពរដល់លោកអ្នកបងប្អូនសូមអធិដ្ឋានជាមួយនឹងគ្នាហើយសូមព្រះអង្គបានមកកាន់លោកអ្នកបងប្អូនហើយលោកអ្នកបងប្អូននឹងនៅជាមួយព្រះអង្គអរកាសជាមួយសូមពលិសម្លេងព្រះយេស៊ូវព្រះយេស៊ូវព្រះយេស៊ូវ
ព្រះម្ចាស់ដ៏ជាព្រះគ្រីស្ទជាព្រះបរិជ្ជបុត្រានៃព្រះដ៏មានប្រជញ្ញដ៏គង់នៅគុណអរព្រះគុណទ្រង់ដែលវេលានេះដែលទ្រង់សពរហត្ថីបានញែកកូនចេញជាបរិសុទ្ធនៅចំពោះព្រះអង្គម្ចាស់សូមឲ្យកូនបានចូលមកឲ្យទ្រង់ទាំងអរព្រះគុណទាំងសរសើរដំណកើងព្រះអង្គហើយរស់នៅសម្រាប់នឹងថ្វាយសិរីល្អដល់កាន់ព្រះអង្គសូមកុំឲ្យកូនជាមនុស្សខាងលោកីឡើយប៉ុន្តែសូមឲ្យកូនជាមនុស្សខាងឯប្រលឹងវិញ្ញាណដើម្បីនឹងជួបព្រះវត្តមានព្រះអង្គឃើញការអស្ចារ្យព្រះអង្គប្រទានពរដល់ក្រុមជននោមនេះឲ្យបានរីកចម្រើនឡើងខាងប្រលឹងខាងវិញ្ញាណខាងរូបកាយហើយខាងគ្រប់ទាំងផ្នែកនៃការប្រទានពរដែលមកពីព្រះម្ចាស់សូមព្រះម្ចាស់បានធ្វើយើងខ្ញុំថ្មីឡើងបរិបូរណ៍ឡើងហូរហៀឡើងហើយពោពេញឡើងហើយរីកចម្រើនឡើងដោយសារព្រះនាមរបស់ព្រះម្ចាស់យេស៊ូវគ្រីស្ទដែលទ្រង់ជាព្រះដ៏ខ្ពស់ហើយដ៏អស្ចារ្យតែមួយប៉ុណ្ណោះព្រះម្ចាស់គុណអរព្រះគុណទ្រង់គុណថ្វាយគ្រប់ទាំងអស់ដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន